លើកនេះពួកសៀមវាគឺកាន់តែប្រហើននឹងប្រៃសាយខ្លាំងមែនតើដោយព្រឹកមិញនេះបានធ្វើការវាយប្រហារមកលើកម្ពុជាយើងដោយប្រើយន្តហោះចម្បាំង F16 តែម្ដងនិយាយទៅគឺអាវុធគ្រប់ប្រភេទហើយមានទាំងផ្សែងពុលទៀតហើយនេះគឺជារូបថតវីដេអូចេញពីពួកខាងហ្នឹងហ្មងដែលបង្ហាញថាយន្តហោះចម្បាំង F16 ហ្នឹងគឺបាញ់កំទេចអាគារកាស៊ីណូរបស់ខ្មែរយើងហ្នឹងចោលតែម្ដងហើយការវាយប្រហាររបស់ថៃនេះគឺតាំងពីម្សិលមិញថ្ងៃ7ធ្នូប៉ុន្តែចូលថ្ងៃ8ធ្នូនេះគឺធ្ងន់ខ្លាំងមែនតើចាប់ដើមវាយប្រហារតាមក្រសួងការពារជាតិយើងនិយាយតាំងពីម៉ោង4ភ្លឺមកដល់ពេលនេះហ៎ចុះមិនថាពេលនេះគឺវាកំពុងបង្កភាពលំបាកធ្វើបាបប្រជាពលរដ្ឋខ្មែរយើងខ្លាំងមែនតើដូចមើលវីដេអូនេះទៅគឺនិយាយថាខ្លោចចិត្តខ្លាំងមែនតើបងអ្នកនរគ្នាគឺសិស្សសាលាក្មេងៗអាយុ7 8ឆ្នាំ9ឆ្នាំគ្នាពងរៀនរៀនសុកសុកលឺគ្រាប់កភ្លើងយន្តហោះគ្រាប់បែកអីចឹងមកគឺរត់ប្រសេះប្រសាគឺខ្លោចចិត្តខ្លាំងមែនតើសាលាពេលនេះគឺបិទអស់ច្រើនខ្លាំងមែនតើបីរក្សាសុវត្ថិភាពរបស់សិស្សក្មេងៗនិយាយទៅគិតមកដល់ពេលនេះសាលារៀនជាប់ខេត្តព្រំដែន4ខេត្តបានបិទអស់ចំនួន377សាលាបាត់ហើយដែលមានគ្រូបង្រៀន3197នាក់ហើយប៉ះពាល់ដល់សិស្សសាលាកម្ពុជាយើង78000នាក់ជាងគឺច្រើនខ្លាំងមែនតើមិនមែនតែប៉ុណ្្នឹងទេគឺចូលរាប់សែននាក់និយាយទៅគឺឃើញប្រជាជនយើងតាមព្រំដែនគឺពួកគាត់ចាប់ដើមចម្លៀសទៀតហើយយប់មិញចម្លៀសបដាបដាហើយហើយថ្ងៃនេះគឺចម្លៀសណែនណាន់តាមតាប់ច្រើនខ្លាំងមែនតើអញ្ចឹងមិនថា they don't deserve this ហ្មងអាណិតពួកគាត់ខ្លាំងមែនតើសម្រាប់តែខ្ញុំនៅក្នុងទីក្រុងអត់មានអីជួយបានច្រើនទេក្រៅពីជូនពរទៅដល់បងបងវីរៈកងទ័ពទាំងអស់ទទួលបានសុខសុវត្ថិភាពក៏ដូចជាជាជនជាពលរដ្ឋយើងដែលបងប្អូនយើងរស់នៅតាមព្រំដែនហ្នឹងឲ្យជៀសផុតពីបញ្ហាគ្រោះថ្នាក់ទាំងអស់បានដូចគ្នាដែរហើយក៏អធិស្ឋានដែរដោយសារវីដេអូនេះគឺខ្ញុំថតនេះចូលម៉ោង1ម៉ោង2ថ្ងៃបាត់ហើយក៏ប៉ិតទៅគឺកើតឡើងតាំងពីព្រឹកមិញតែដោយសារមហឹកនេះគឺខ្ញុំរវល់ខ្លាំងពេកមែនតែនហ្មងបាន update យឺតប៉ុន្តែចាំខ្ញុំព្យាយាម update ព័ត៌មានក្នុងស្រុកទាំងអន្តរជាតិឡើងវិញឲ្យអ្នកនរគ្នាបានលឿនទាន់ហេតុការណ៍វិញ So yeah កុំភ្លេច follow Facebook មួយ TikTok របស់ខ្ញុំនេះផង។